mặc ô lắng sơ ô khăn mình tèn hai bữa mà tiết mẹ lại với nhân viên chỉ mới sực tấm cà rốt hơi những salad sùi tầm cỏ hóm tầm xó khổ má mà tè túm nhấy hơi những bông tỉa hai nhân viên chỉ mới nhập ai mà cái thồn ta hả lời nắng chấp đan thôi chỉ mới nhập từng ngõ cái nít vòng lái nhâm chấp đam liên một kia bao giờ ngày ăn sẵnអំបិលស្ករសម្សៅស៊ុបទឹកប្រេងខ្យងទឹកស្អ៊ីវបន្តមកទៀតខ្ញុំច្របាច់វាសាប់បន្តមកទៀតខ្ញុំចាប់ផ្ដើមយកវាទៅឆាដាក់ខ្ទឹមសខ្ទឹមក្រហមចូលខ្ញុំដាក់ផ្គានិងមឹកចូលឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ឆាបាយខ្ញុំប្រើជាមួយនឹងប្រេងពណ៌លីងខ្ទឹមសខ្ទឹមក្រហមខ្ញីហើយនឹងគល់ខ្ទឹមគ្រឿងរបស់យើងបានឈ្ងុយហើយខ្ញុំដាក់បង្គាចូល
សៅស៊ុបស្ករសម្រេចអំបិលទឹកស្អ៊ីវអូយបាយឆាយើងឲ្យឈ្ងុយមកហ្មងណាខ្ញុំដាក់ការ៉ុតចូលមកឲ្យនៅបកាតោះបន្តិចខ្ញុំដាក់ស្លឹកខ្ទឹមចូលខ្ញុំផលតែថៃកោះកងដើម្បីស្រួលពីលើបាយរបស់យើងណាអូយតំណងឆ្ងាញ់ណាស់នេះអូយបាយឆារបស់យើងគួរចង់ញ៉ាំខ្លាំងណាស់តើឥឡូវចាប់ផ្ដើមញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយតំណងខ្លាំងមែនតើរសជាតិវាឡើងឆ្ងាញ់អរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ